ស្តីណែមកញ៉ាំពីរឡាយមួយខ្ញុំណាបងអូនណែណាហើយថ្មីមកប្រអប់នេះមាន20 28អាចបានមួយខែបងអូនណា JV Oxy ជួយប្រព័ន្ធរាងកាយល្អបងប្អូននេះចំណែកនេះ Nutrition កាពះពោះវៀនបងប្អូនណាដែលថាបាទកាពះពោះវៀនបងប្អូនត្រូវការមកនេះគឺអត់មានលក់28ដូចគ្នាណាអាផមចាំទៅសាទិញ បងប្អូនណាបងប្អូនញ៉ាំមុនអាហារពេលព្រឹកបើសិនជាបងប្អូនបាក់មាត់ជើងបាក់អីអូមកញ៉ាំមួយខ្ញុំចេះគាត់ញ៉ាំថាល្អមែនតែនចំណែកនេះវីនីរ៉នេះស្រាប់ពេលយប់បងប្អូនណាបើសិនជាបងប្អូនណាតែគេអត់លក់ស្បែកស្អាប់មកញ៉ាំមួយខ្ញុំនេះជួយស្បែកជួយអីនេះជួយស្បែកជួយភ្នែកស្អាប់ណាមកតួខ្លួនយើងនេះបងប្អូនណានេះអានេះអាចញ៉ាំមួយខែបីមុខនឹងបងប្អូនខ្ញុំញ៉ាំរាល់ថ្ងៃតែម្លេះរាល់ថ្ងៃបងប្អូនមើលបងប្អូនណាស្អីគាត់ហើយវា មកបងប្អូននៅនេះខ្ចីខ្មៅសុខ100%បើត្រូវការអ្នកតំណមកសម្រាប់ជួយបានជួយអរគុណច្រើនបងប្អូនអរគុណច្រើនណាអរគុណ។